សូមគោរពជំរាបសួរពុកម៉ែបងប្អូនរមណីយដ្ឋានសួនជីវិតសូមស្វាគមន៍រមណីយដ្ឋានសួនជីវិតយើងខ្ញុំមានទីតាំងស្ថិតនៅស្រុកអង្គស្នួលដោយពុកម៉ែបងប្អូនធ្វើដំណើរត្រឹមតែ15គីឡូម៉ែត្រប៉ុណ្ណោះពីរង្វង់មូលចំចៅពុកម៉ែបងប្អូនអាចនាំកូនកូនមកលេងកំសាន្តទីនេះនាថ្ងៃឈប់សម្រាកដើម្បីទទួលបាននៅបរិយាកាសបែបធម្មជាតិពោពេញទៅដោយកន្លែងកំសាន្តរួមមានសួនស្នេហ៍ស្មោះស្រះសាងស្នេហ៍ផ្ទះដូនតានិងកន្លែងកំសាន្តជាច្រើនទៀតរមណីយដ្ឋានសួនជីវិតយើងខ្ញុំមានផ្ដល់សេវាកម្មដូចជាកញ្ចក់ជួលស្ទូចត្រីជីកកាយ៉ាក់ជីកង់និងរៀបចំកម្មវិធីជប់លៀងផ្សេងៗទៅតាមតម្រូវការរបស់អស់លោកអ្នកសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចធ្វើការកក់កន្លែងបានតាមរយៈលេខទូរស័ព្ទ098 211 217និង099 211 217សូមអរគុណសូមសំណាងល្អ